ចាជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងទស្សនាវីដេអូរបស់នាងខ្ញុំចាវណ្ណា Kitchen នៅវីដេអូនេះដែរនាងខ្ញុំសូមបង្ហាញក៏ដោយជាការចាយរំលែកពីរបៀបធ្វើបបោពតខ្មែរចាចាបបោពតគឺជាបងអែមមួយមុខដែលខ្មែរយើងនិយមធ្វើញ៉ាំណានៅពេលរដូវពោតចាចាអញ្ចឹងសូមអញ្ជើញរីករាយទស្សនាទាំងអស់គ្នាចា ចាជាដំងនាងខ្ញុំដាក់ដាំទឹកឲ្យពុះដែលមានចំនួន900មីលីលីត្រហើយលាយជាមួយនឹងខ្ទិះដាំចំនួន100មីលីលីត្រដើម្បីធ្វើជាខ្ទិះចំដាក់ស្ងោពោតចាហើយនាងខ្ញុំមានពោតតែនាងខ្ញុំចិត្តស្រាប់គឺពោតខ្ចីខ្ចីចាចិត្តស្ដាងស្ដាងហ្នឹងគឺចំនួនកន្លះគីឡូចា500ក្រាមបងចូលទៅក្នុងទឹកខ្ទិះចំដែលពុះហ្នឹងកំប៉ុងពុះហ្នឹង បន្ទាប់មកដាក់ដាំឲ្យពោតរហូតដល់ពោតឆ្អិនចាដោយប្រើភ្លើងល្មមឲ្យសមនឹងឆ្នាំងរបស់យើងចាចាបន្ទាប់ពីដាក់ពោតចំអិនហើយកំពុងតែចំអិនហ្នឹងអញ្ចឹងនឹងខ្ញុំយកក្របសគូ dining ខ្ញុំប្រើមានពណ៌ចម្រុះចាចំនួន3ស្លាបព្រាបាយចានឹងខ្ញុំដាក់ប៉ុណ្ណឹងគឺឲ្យល្មមនឹងពោតមិនឲ្យខាប់ពេកមិនឲ្យរាវពេកចា ចាបន្ទាប់មកនាងខ្ញុំយកក្របស្គូទៅត្រាំទឹកអឺបើមិនជីក្របស្គូអត់សូវស្អាតយើងលាងទឹកជំនន់សិនមុននឹងត្រាំជាដាក់ត្រាំមួយសន្ទុះទៅក្របស្គូនឹងរិចល្អហើយចាអញ្ចឹងនៅពេលដែរក្របស្គូរិចល្អហើយហើយពូតេនាងខ្ញុំដាក់ស្ងោនោះក៏ជាឆ្អិនដែរអញ្ចឹងនាងខ្ញុំបងក្របស្គូដែលនាងខ្ញុំត្រាំរិចហ្នឹងចូលឆ្នាំងដែលពូឆ្អិនហ្នឹងចា នឹងខ្ញុំដាក់ម្ដងបន្តិចម្ដងបន្តិចតែថាដាក់កុំឲ្យវាកោដុំដុំអញ្ចឹងនឹងខ្ញុំដាក់ម្ដងបន្តិចហើយកោបដាបដាចា៎រហូតតតែអស់ក្របស្គូហើយនឹងខ្ញុំដាក់ដੰំបន្តទៀតរហូតដល់ក្របស្គូនឹងឆ្អិនល្អចានៅពេលដែលក្របស្គូឆ្អិនល្អគឺក្របវាថ្លាចាចាស់ហើយនឹងខ្ញុំសូមបញ្ជាក់ពីពត បើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថាវាឆ្អិនហើយឬនៅយើងចាប់យកសាច់ពោតបន្តិចមកយកមកភ្លក់មកបើសិនជាវាឆ្អិនគឺបើណៃថាយើងអាចបងក្របសគូបានហើយចា៎ការស្ងោរពោតហ្នឹងបើសិនជាអ្នកទាំងអស់គ្នាស្ងោរច្រើនយើងត្រូវប្រើពេលយូរបន្តិចអញ្ចឹងបើសិនជាប្រើពោតតិចគឺប្រើពេលតិចអញ្ចឹងយើងលៃលោកតតាមហ្នឹងស៊ីសងលឺយើងដាំហើយភ្លក់មើលពោតថាឆ្អិនហើយឬនៅចា៎ និងខ្ញុំគាត់ទៅប្រហែលជាប្រើរយៈពេលប្រហែលជា20នាទីទៅកន្លះម៉ោងអីចុះបើមិនជាអ្នកទាំងគ្នាដាំគឺអាស្រ័យទៅលើបរិមាណដែលអ្នកទាំងគ្នាធ្វើបង្អែមប្របោតហ្នឹងចាចាបន្ទាប់ពីយើងដាក់ឲ្យនាងខ្ញុំដាក់ក្រอบសកូឲ្យគឺបើកភ្លើងឲ្យល្មមដូចតែនាងខ្ញុំទៅពុះតិចតិចហ្នឹងទៅបានហើយកុំពុះខ្លាំងពេកព្រោះថាក្រอบសកូហ្នឹងវាអាចកក់ក្រាំងជាប់បាត់ឆ្នាំងអញ្ចឹងចា ឲ្យមួយយ៉ាងទៀតត្រូវតែអាសាកោមើលព្រោះគ្របស្គូនឹងខ្ញុំថាអញ្ចឹងវាអាចនឹងក្រាំងជាប់បាត់ឆ្នាំងចាអញ្ចឹងឃើញថាគ្របស្គូនឹងខ្ញុំឆ្អិនហើយព្រោះថាថ្លាល្អហើយអញ្ចឹងនឹងខ្ញុំបងស្កលជោចំនួន150 g គឺមកខំកឡាបើមិនជាអ្នកទាំងអស់គ្នាចង់ឲ្យផ្អែមជាងនេះអាចថែមស្កលទៅតាមចំណោចិត្តអ្នកទាំងអស់គ្នាចា ចាអញ្ចឹងបន្ទော်២ដាក់ស្ករឲ្យនឹងខ្ញុំដាក់អំបិលបន្តិចចាដើម្បីឲ្យបង្អែមយើងផ្អែមមុតចាបន្ទော်២ដាក់អំបិលឲ្យនឹងខ្ញុំកោឲ្យសពបន្តិចទៅឲ្យនឹងខ្ញុំដាក់ខ្ទិះដូងចូលខ្ទិះដូងគឺនឹងខ្ញុំប្រើចំណុះ200មីលីលីត្រចាឲ្យនឹងខ្ញុំຕົកទីដើមហ្នឹងចាຕົកមួយចានចកាស់ដែរសម្រាប់ បន្ថែមនៅពេលញ៉ាំចាសម្រាប់ខ្ទិដដូងដែលញ៉ាំខ្ញុំប្រើ200មីលីលីត្រនេះគឺវាឆ្ងួយហើយតែបើសិនជាចង់ឲ្យកាន់តែឆ្ងួយទៀតញ៉ាំខ្ញុំជូកច្រិតខ្ទិដដូងច្រើនអញ្ចឹងញ៉ាំខ្ញុំដាក់បន្ថែមទៀតនៅពេលដែលញ៉ាំខ្ញុំដួសញ៉ាំចាចាហើយអ្នកទាំងអស់គ្នាភ្លក់មើលតើបើសិនជាស្ទើផ្អែមស្ទើអីអាចថែមបានចាមុននឹងបង្អែមយើងពុះចា តោះពីដាក់ស្ករឲ្យនឹងខ្ញុំរងចាំឲ្យបបោពោតនេះពុះដល់ពេលពុះហើយអញ្ចឹងនឹងខ្ញុំនឹងបတ်ភ្លើងចាអញ្ចឹងបတ်ភ្លើងហើយបងអែមនឹងខ្ញុំគឺរួចរលអាចញ៉ាំបានហើយឥឡូវនេះនឹងខ្ញុំដួសដាក់ចានភ្លក់មើលតើវាឆ្ងាញ់ប៉ណាចាតាធានាថាឆ្ងាញ់ចានឹងខ្ញុំចូលចិត្តហ្នឹងបងអែមបបោពោតហ្នឹងជាពិសេសគឺបបោពោតខ្មែរតែម្ដងចា ចាបន្ទាប់ពីនាងខ្ញុំដួសដាក់ចានហើយនាងខ្ញុំបន្ថែមខ្ទិះដូងពីលើបន្តិចទៀតចាដើម្បីឲ្យបង្អែមនាងខ្ញុំកាន់តែឆ្ងុយហើយបើយើងដាក់ខ្ទិះដូងឈ្ងុយគ្រប់គ្រាន់ហើយបើមិនជិះអ្នកទាំងអស់គ្នាគឺតែឈ្ងុយគ្រប់គ្រាន់មិនបាច់ថែមទៀតក៏បានដែរចាឥឡូវនេះសូមរីករាយទទួលទានបបរពោតជាមួយនឹងនាងខ្ញុំទាំងអស់គ្នាចា ឆ្ងុយផ្អែមល្មមចានេះខ្ញុំជួយចិត្តផ្អែមល្មមអត់ផ្អែមពេកទេនេះខ្ញុំជួយចិត្តប៉ុណ្ណឹងអញ្ចឹងបាននេះខ្ញុំថាបើសិនជាអ្នកទាំងអស់គ្នាជួយចិត្តផ្អែមជាងនេះអាចថែមស្គាល់បន្តិចទៀតបានចាទៅតាមចំណងចំណោចចិត្តអញ្ចឹងបបោពតក៏រីយរាល់ហើយនេះខ្ញុំសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់នេះខ្ញុំ Banana Kitchen ចាចាបើសិនជាពេញចិត្តវីដេអូនេះខ្ញុំសូមជួយអឺ like ហើយចុច subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗពីនាងខ្ញុំបន្តទៀតនៅពេលក្រោយចា៎សូមថែទាំសុខភាពទាំងអស់គ្នាសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងទទួលបាននៅសុខភាពល្អគ្រប់គ្រប់គ្នាចា៎នាងខ្ញុំវណ្ណា Kitchen សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ